តោះអ្នកនេះយកមក claim outfit free free ហ៎អាហ្នឹងស្អាតដែរតាតែតោះហ្នឹងស្ទូចថៃជាងចូលឲ្យស្ទូចថៃមកហើយបន្តមកយើងយកអាខំគេនេះហើយ fishing យើងលើ10យើងនឹង claim បានហើយអញ្ចឹងយើងបាននឹង free បើសិនជាយើងប៉ិនទូថៃចាណាគេជួយចិត្តទូថៃអីយើងមកធ្វើមកកុំហៅសានតែបាន outfit cute ទៅណាណា cute ខ្លាំងអញ្ចឹង យឹកខ្ជិលដាក់លុយយក outfit អីយកយកនេះ free មកអញ្ចឹងអ្នកនេះជាដំបូងអ្នកនេះត្រូវតកន្លែងស្ទូចថៃតែអឺយើងមើលទៅលើ map វាមានកន្លែងស្ទូចថៃច្រើនព្រោះអ្នកនេះនេះវាមានអាស្ទូចថៃទៅច្រើនមែនតើតែវាមានអាមួយមួយហ្នឹងវាពិសេសថានេះកន្លែងខ្ញុំឈរនេះវាមានកន្លែងហ៊ូមេដៃអ្នកនេះមើលដោយសារខ្ញុំឈប់បានអញ្ចឹងបើឃើញតែវាមានមេដៃដូចវាថានៅហ្នឹងវាអាចស្ទូចថៃបានរបស់ធំឬក៏ experience ច្រើនឬក៏បានរបស់អីច្រើនណាចឹងអ្នកចូលឲ្យ fishing តែយើងឃើញស្ទូចហើយស្ទូចហ្នឹងនៅពេលដែលយើងចង់បានថៃធំដល់យើងប្រើស្ទូចរបស់ធំចង់បានថៃធំហើយសម្រាប់ចំណីខ្ញុំអឺ recommend អ្នកនេះអឺប្រើពួកចំណីថោកថោកទៅទូលបែធំក៏ដែរយើងក៏អាចប្រើពួកចំណីថោកសិនតែសារតែអាហ្នឹងវាចំណេញទូចពេលខ្លះយើងស្ទូចមកទូចទៅពេលខ្លះយើងក៏ស្ទូចមកធំចឹងអាហ្នឹងវាចំណេញចឹងតែបើយើងតែអាធំពេលខ្លះស្ទូចបានតែទូចមកធំទេហើយយើងខាតលុយខាតអាស្កា coin ហ្នឹងចឹងអាស្កា coin នេះយើងត្រូវស្ទូចថៃហើយពេលយើងអស់យើងត្រូវលក់ថៃយើងដែលស្ទូចបានយកមកទិញអាចចំណីវិញទៀតហើយចំណីធំធំនេះ180 80ស្តា coin មិនដែលពេលខ្លះស្ទូចទេលក់បានប្រហែល10 20និយាយទៅវាបានតិចចឹងខ្ញុំ recommend នេះឲ្យប្រើទូទៅជាពិសេសអាបគីនេះអាបគីហ្នឹងអាកន្លែងខ្លះវាប្រើបានអាកន្លែងខ្លះវាប្រើបានអាបនៅពេលដែលអានេះจิกដូរយកចំណីហ្នឹងវាប្រកាសជាដាក់ឲ្យថាកន្លែងហ្នឹងប្រើបានអត់ពិសាប្រើបានក៏បានដែរតែពេលខ្លះវាមានបណ្ណោះចឹងយើងមើលវាពេលវាយើង select ទៅវាអត់មាន load អាអាឡៃបុនហ្នឹងអាហ្នឹងប្រើបានហើយហើយសម្រាប់ស្ទូចវិញអ្នកនេះត្រូវប្រើពីទូដល់ដល់ធំអ្នកនេះត្រូវសំស្កា coin ហ្នឹងដើម្បីយកទិញម្ដងមួយម្ដងមួយហើយដើម្បីយកស្ទូចអាធំពេលខ្លះយើងស្ទូចអាធំបាននេះវាមានអា fishing line ហើយនិង fishing អាគេនេះ stamina នេះអាហ្នឹងបើជាអា fishing line យើងតិចអា fishing stamina ហ្នឹងឡើងដល់5ពេលខ្លះយើងដាក់អត់ទាន់នេះចុះនេះខ្ញុំរ fishing line ខ្ញុំឡើងដល់28ចឹងខ្ញុំសុបាធំមួយនេះ experience ឡើង1000ជាងនេះចឹងអានេះក៏ដូចគ្នានេះអា fish stamina នេះតែ12ទេចឹងអា12ហ្នឹងអា medium ហីតែខ្ញុំមិនដឹងថាវាមានអាធំជាងហ្នឹងទៀតអត់លើពី15មកទេព្រោះខ្ញុំស្ទូចបានត្រឹមតែ15អញ្ចឹងអា12នេះ experience នេះក៏គ្រាន់បានដែរក្នុង2 300ចឹងនៅពេលនេះនេះ per ស្ទូចកាន់តែវាធំទៅអឺយើងបានអា fishing line ហ្នឹងហៅថាច្រើនចឹងអានេះធ្វើ9អានេះ experience ក្នុង100ជាងអីទេនេះនេះនេះ100ជាងអីទេចឹងនៅពេលនេះនេះស៊ុយថៃបានហើយនេះនេះត្រូវយកវាមកលក់នេះនេះអឺអានេះលក់ជាប្រចាំថ្ងៃ3អឺក្នុងមួយថ្ងៃវា reset ម្ដងចឹងអានេះវារៀងលក់បានគួរសមជាហាពេលយើង quick sell ណាចឹងមួយថ្ងៃយើងលក់បានតែប៉ុណ្្នឹងទេចឹងដល់ពេលស្អែកទៀតវា reset មកទៀតហើយចឹងនៅពេលនេះចង់ quick sell នេះនេះទៅជួទី2មក quick sell តែ quick sell អត់សូវបានថ្លៃទេប៉ុន្តែបើអ្នកអត់មានថៃធំធំអាហ្នឹងអាចនឹងលក់បានថ្លៃចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមបានហើយ complete follow ខ្ញុំសម្រាប់វីដេអូថ្មីទៀត។